សួរបងប្អូនទាំងអស់គ្នាបាទចឹងរីករាយទស្សនាកំសាន្តនៃអត្ថបទមួយតារាទាំង5ដួងដែលជោគជ័យនឹងការងារនិងទទួលជោគជ័យគួរឲ្យបាទតែបែរជាបរាជ័យរឿងស្នេហាទៅវិញបាទមានទាំង5ដួងបាទចឹងបងប្អូនជា idol របស់បងប្អូនគឺធ្លាប់ដឹងហើយតើតារាមួយណាដែលទទួលការងារល្អតែបរាជ័យក្នុងរឿងស្នេហាទៅវិញបាទចឹងយើងរីករាយទស្សនាកំសាន្តទាំងអស់គ្នាបាទមានតារាសម្ដែងបាទណាដាបាទពិតជាស្រស់ស្អាតតែគាត់បរាជ័យនឹងស្នេហាជាមួយនឹងអមផាត់ឆារ៉ាផាបាទគាត់ក៏ទទួលបរាជ័យដែរជាមួយនឹងតារាអាហាស្មារីសេរីបាទជាមួយនឹងតារាយើងបានស្គាល់ហើយគឺជេននីអាទី5គឺផូសផារាយាបាទចឹងអ្នកទាំង5ដួងគឺសុទ្ធតែបរាជ័យក្នុងរឿងស្នេហាបើចឹងយើងទស្សនាតិចបាទក្នុងដំណើរជីវិតមនុស្សម្នាក់ៗតែងតែជួបឧបសគ្គជាច្រើនកោះគ្នាអ្នកខ្លះបានជោគជ័យរឿងស្នេហាប៉ុន្តែមានបញ្ហាខាងការងារទុយនោះគឺខ្លះទៀតបែរជាបរាជ័យរឿងការងារតែមានស្នេហាមិនសមប្រកបទៅវិញទូយ៉ាងណាតារាស្រីថៃខាងក្រោមធម្មតាតម្រូវឲ្យនាងមានសម្រស់ស្អាតស្អាតនិងការងារល្អនឹងតែងទទួលបានជោគជ័យតែគូឲ្យស្ដាយពួកគេបរាជ័យរឿងស្នេហាទៅវិញបាទចឹងនេះគឺជាអ្នកទាំង5ដួងដែលខ្ញុំបានរៀបរាប់ឈ្មោះបងប្អូនអាចទស្សនារូបភាពគាត់បានគឺពិតជាស្រស់ស្អាតជាមួយនឹងការងារសិល្បៈគឺទទួលបានជោគជ័យយ៉ាងរលូនឯចំពោះរឿងស្នេហាវិញគឺមិនសមប្រកបតតែសោះបាទចឹងសូមបញ្ចប់រឿងតារាទាំង5ដួងដែលបានជោគជ័យក្នុងវិស័យសិល្បៈតែបរាជ័យក្នុងសង្គមបាទចឹងសូមបញ្ចប់រឿងនេះចូលរួមមក Like Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តទៀតសម្រាប់ថ្ងៃនេះ